ពេលយើងបើកមកយើងអត់ចាំបាច់ប្រើប្រភេទពួកនេះទេ ហ្នឹង បាទយើងប្រើអាវងមូលនេះអាកន្លែងវងមូលនេះអាកន្លែងគៀនគៀនហ្នឹងណាបាទបាទគៀនគៀននេះ មើលឃើញសញ្ញាគាត់ចុចគៀនគៀន បាទអាហ្នឹងយើងចុចចំក្រោមអញ្ចឹងមកបាទឡើងលើចុះក្រោមអញ្ចឹងទៅបាទ រៀងអញ្ចឹងហ្នឹង បាទហើយអាប៊ូតុងសនេះវិញអាហ្នឹង OK select យកប៊ូតុង select ហ្នឹងដូរបាទអញ្ចឹងទៅពេលដែលយើងបើកឡើងដំបូងវានៅក្នុងផ្ទះនេះបាទផ្ទះនេះដល់ពេលអញ្ចឹងយើងចុចវាមកក្រោមមកមកក្រោមមកដើម្បីរើសកម្មវិធី អូចុចចុះក្រោមចុចកម្មវិធី បាទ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 អញ្ចឹងនៅពេលដំបូងវាលោតនៅសប៉ុណ្ណេះដល់ពេលយើងចុចមកក្រោមវាភ្លឺនេះវិញឃើញទេបងណាបាទដល់ពេលដែលយើងចុចភ្លឺយើងហើយយើងចុចវាមកស្ដាំមកបាទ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 អញ្ចឹងបើសិនជាលោកពូចង់មើលប៉ុស្តិ៍ទទួលយើងចូលអាដំបូងគេនេះអាមុខគេនេះ នឹងទូទូហ៎ បាទ TV ក្រហម ចានេះ Facebook អាហ្នឹង TikTok អា YouTube បាទ YouTube អានេះយើងចង់មើលប៉ុស្តិ៍ខ្មែរយើងចូលក្នុងនេះយើងចូលក្នុងហ្នឹងមកចុចកណ្ដាលលើវាមក អូចុច OK ទៅហ្នឹង បាទបាទចុចចុច OK មកបាទហើយ ភាព នេះចូលមកដល់ប៉ុស្តិ៍ខ្មែរយើង ប្រើប្រព័ន្ធ ចុចចុចដូរប៉ុស្តិ៍ បាទនេះសំឡេង អាបូកដកហ្នឹង បាទអាហ្នឹងអានេះអានេះសំឡេងអានេះសំឡេង ដូរចាដូរប៉ុស្តិ៍ ដល់ពេលដូរប៉ុស្តិ៍យើងចុចឆ្វេងស្ដាំចេះ អាដែរហ្នឹងចឹង បាទបាទដដែលទេអត់អត់ប្រើកន្លែងណាញ៉ៃញ៉ៃច្រើនទេបាទយើងចុចចឹងមក អាយើងរកប៉ុស្តិ៍ហ្នឹងក៏ បាទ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 យើងចុចឆ្វេងស្ដាំចឹងមកឬមួយក៏មួយទៀតយើងគ្រាន់តែចុចយើងចុចកណ្ដាលមួយមកចុចអពណ៌សកណ្ដាលហ្នឹងមួយមកវាបង្ហាញតារាងប៉ុស្តិ៍យើងឃើញឃើញទេបាទវាបង្ហាញឈ្មោះប៉ុស្តិ៍យើងឃើញចឹងហ្មង ចង់ដាក់ព្រោះចុចយក បាទដល់ពេលយើងយើងចុចវាមកមកក្រោមយើងវិញ យកប៉ុស្តិ៍ប៉ុស្តិ៍ហ្នឹង បាទ ហើយយក OK ទៀត បាទដល់ពេលឥឡូវឧទាហរណ៍ខ្ញុំចង់មើលបាយ័នខ្ញុំចង់មើលព័ត៌មានអញ្ចឹងឥឡូវនេះអា QQ នេះវានៅបាយ័ននេះអញ្ចឹងខ្ញុំចង់មើលអានេះខ្ញុំត្រូវអូសវាមកដល់ក្រោមឲ្យឲ្យអាកឡោន Q ហ្នឹងចូលមកដល់ កឡោចូលហ្នឹង ចូលអាប៉ុស្តិ៍ហ្នឹងបាទបាទចូលប៉ុស្តិ៍បាយ័នចុចកណ្ដាលលើវាពបាទវាលោតចូលក្នុងក្លឹបបាទដល់ពេលយើងចង់មកអីគេឥឡូវដល់ពេលចង់មើលកីឡាឯងកីឡាវានៅនេះអញ្ចឹងយើងចុចវាមកស្ដាំចេះអានេះខ្មែរយើងនេះទៅមួយទៀតមកកីឡានេះឃើញទេចេះតែកីឡានេះបាល់ទាត់នេះបាល់ទាត់បាល់ទះ កីឡាហ្នឹង បាទហ្នឹងកីឡាបើយើងចង់មើលព័ត៌មានចុចមកមួយទៀតមកព័ត៌មានបន្ទាប់ពីកីឡាហ្នឹងចុចវាមកស្ដាំទៀតមកបាទហើយស្រឡាញ់ណាចុចប៉ុបមកបាទយើងចង់មើលគេចង់មើល Channel UAZ ចុចឲ្យចំ Channel UAZ អញ្ចឹងមកបាទអញ្ចឹងសម្រាប់ប៉ុស្តិ៍ទាំងអស់ហ្នឹងមានសរុបទាំងអស់មាន3185ប៉ុស្តិ៍ ចំ ច្រើនណាស់ពូ ទាំងបរទេសទាំងអស់ហ្នឹង បាទទាំងអស់នៅក្នុងហ្នឹងទាំងអស់ហ្មង ចុះបើយើងអាបរទេសចុចចូលអាណាវិញ បាទចុចមកស្ដាំអញ្ចឹងចុចមកស្ដាំអញ្ចឹងមកនេះកីឡាព័ត៌មានកនូជីវចរ អញ្ចឹងមើលលើអេក្រង់អញ្ចឹង បាទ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 នេះប៉ុស្តិ៍នេះប៉ុស្តិ៍អាមេរិកនេះប៉ុស្តិ៍អាមេរិកឯកសារសត្វអញ្ចឹងទៅនេះទៅមុខទៀតមានថៃចិនកូរ៉េអានេះអានេះខ្ញុំបង្កើតដូចថៃមួយអញ្ចឹងខ្ញុំបង្កើតមកដុំមកវាអញ្ចឹង មកមកសំណុំថៃ បាទបាទមកសំណុំថៃអត់ឲ្យញ៉ៃញ៉ៃទេអញ្ចឹងដើម្បីស្រួល មិនអញ្ចឹងណា បាទបាទបាទ ចូលហ្នឹងចូលមើលប៉ុស្តិ៍គឺបានដែរ បាទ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 អញ្ចឹងកុំឲ្យវាច្បុកច្បល់ចូលគ្នាបាទអញ្ចឹងដើម្បីងាយស្រួលដល់ពេលយើងចង់មើលឧទាហរណ៍ឥឡូវខ្ញុំចង់មើលពេញអេក្រង់ឥឡូវកុំឲ្យវាលោតអានេះមកខ្ញុំចុចត្រឡប់ក្រោយនេះសញ្ញាពួននេះចុចមកគេវាបាត់បាត់អានោះវិញ ហ្នឹងមើលពេញហ្នឹងឯង បាទ បើអត់ចុចនៅតែផ្ទាំងអញ្ចឹងមើល បាទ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 ហើយទទួលធានាជូនច្បាស់ចឹងរហូតហ្មង អញ្ចឹង ប៉ានេះហ្មងហ្នឹងលោកណាបាទ color អីច្បាស់ហ្នឹង បាន បាទអឺដល់ការពីពូប្រើកម្មមុនវាអត់ស្អីអញ្ចឹងទេវាវាអ ច្បា ត់ ស់ដល់យើងអញ្ចឹង បាទបាទវាអត់ស្អីច្បាស់អញ្ចឹងឯងបាទ វាអត់ច្បាស់ជួនកាលកន្លែងណាវាដូចចាប់អត់បានដាច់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 ផុតផុតបន្តិចលោតិចឃើញអញ្ចឹង ហើយបាទអាហ្នឹង ដូចយើងអញ្ចឹងទេគឺកាលអាអីពងតាមណាផុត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  ឥឡូវអានេះវាច្បាស់ជាងខ្លួនឥឡូវ